កាលពីរសៀលថ្ងៃទី15ខែកុម្ភៈឆ្នាំ2013នេះប្រតិភូយុវជនក្រសួងទេសចរនិងយុវជនអាញាធិបតីអប្សរានិងសហភាពសហព័ន្ធយុវជនកម្ពុជាដឹកនាំដោយអាយដាមសុកសង្វាចំនួន100នាក់ដែលបានចូលជួបសម្ដែងការគួរសមនិងស្វែងយល់ពីការដឹកនាំបណ្ដុះបណ្ដាលរបស់សហភាពសហព័ន្ធយុវជនកម្ពុជាខេត្តសៀមរាបក្រោមការទទួលស្វាគមន៍របស់អាយដាមទាទីហាប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តនិងដែលមានការចូលរួមពីសមាជិកសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តជាច្រើនរូបទៀតនៅមណ្ឌលយុវជនកម្ពុជាខេត្តសៀមរាបនៅក្នុងដំណើរទស្សនកិច្ចសិក្សារបស់ប្រតិភូយុវជនក្រសួងទេសចរនិងយុវជនអាញាធិបតីអប្សរានិងសហភាពសហព័ន្ធយុវជនកម្ពុជានាពេលនេះក្នុងគោលដៅសិក្សាស្វែងយល់អំពីរមណីយដ្ឋានទេសចរវប្បធម៌ប្រវត្តិសាស្ត្រនៅលើទឹកដីខេត្តសៀមរាបព្រមទាំងបានស្វែងយល់អំពីការដឹកនាំបណ្ដុះបណ្ដាលកែប្រែយុវជនឲ្យចេះអភិវឌ្ឍខ្លួនឯងឲ្យមានការរីកចម្រើនជាងមុនដោយយុវជនរបស់យើងមានសិទ្ធិគ្រប់យ៉ាងនៅក្នុងកិច្ចការងារសង្គមនិងកិច្ចការងារបម្រើប្រជាពលរដ្ឋនៅក្នុងឱកាសនោះដែរក្រុមប្រតិភូក៏បានទស្សនាពីការសម្ដែងរបស់ក្រុមភ្លេងយុវជនកាយរិទ្ធកម្ពុជាខេត្តដែលបានប្រគំទៅដោយសូរសៀងទឹកដមពីរុះរដំធ្វើឲ្យមានការកោតសរសើរពីក្រុមប្រតិភូយុវជនក្រសួងទេសចរនិងយុវជនអាញាធិបតីអប្សរានិងសហភាពសហព័ន្ធយុវជនកម្ពុជាពីការវៃឆ្លាតប៉ិនប្រសប់របស់យុវជនកម្ពុជាព្រមទាំងបានធ្វើការថតរូបអនុស្សាវរីយ៍រួមគ្នានិងបង្កើនចំណងមិត្តភាពរវាងសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តសៀមរាបនិងយុវជនក្រសួងទេសចរយុវជនអាញាធិបតីអប្សរានិងសហភាពសហព័ន្ធយុវជនកម្ពុជាឲ្យកាន់តែស៊ីជម្រៅនឹងគ្នាក្នុងគោលដៅក្នុងការអភិវឌ្ឍប្រទេសជាតិទៅថ្ងៃអនាគតបន្ទាប់មកក្រុមប្រតិភូបានបន្តដំណើររបស់ខ្លួនអញ្ជើញទៅទស្សនកិច្ចសិក្សានៅសិប្បកម្មអង្គរផ្ទះសំណាក់គ្រូបង្រៀននិងទស្សនានៅតាមប្រាង្គប្រាសាទនានានៅលើទឹកដីប្រវត្តិសាស្ត្រសៀមរាបទៀតផង។